កូនពេជ្រនឹងយប់ឡើងអត់ដេកទេអត់ដេកអត់ដេកចេះដេកអត់ចេះដេកជាមួយម្ចាស់ទេដឹងតាយប់ឡើងបាត់ស្មៅហើយគឺនៅចាំចាប់សัตว์នៅតែខាងក្រៅផ្ទះទេទូចប៉ុណ្្នឹងឯងចេះឯងណាអាសាចាប់សัตว์ហៅសិពេជ្រអូយដឹងសិពេជ្រអើយសិពេជ្រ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 នេះគេនៅកន្លែងព្រៃសុបសុបទ្រូបនេះយប់ឡើងឥឡូវឪគេកាប់ឆ្កាកាប់ឆ្កាព្រៃទូចទូចអស់ហើយដឹងបានអីចាប់ទៀតទេតែនៅព្រៃខាងក្រៅក្រៅទៀតគេទៅចាប់នឹងឯងឧស្សាហ៍ណាស់កូនពេជ្រកូនមាសកូនពេជ្រកូនពេជ្រឆ្មាទាំងអស់អត់ចេះដេកជាមួយម្ចាស់ទេឯងរវល់តែចង់ចាប់វាមកដេកជាមួយវាអត់ដេកជាមួយទេវាគិតតែចង់មកនៅខាងក្រៅចាប់សត្វជំមិញចាប់បានតកែពីណាពីណីមកទេតែមីសបាទេនេះកូនពេជ្រនេះអត់តនេះព្រោះវាទូចពេកវាឃើញសត្វធំវារត់ដែរចាប់អាតិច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 ចាប់កដោចាប់សត្វតិចតិចចេះណាស់លពឹសណាស់អត់ដែរនៅកន្លែងទេស្អាតណាស់មើលត្រូវពលឺព្រះអាទិត្យពេលព្រឹកមកឡើងស្អាតមែនតេនហ្មងឈីប៉ាច់អោស្អាតណាស់លកាយឈីពេជ្រចាស់ណាស់លកាយឈីពេជ្រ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 ព្រឹកឡើងដល់ទៅហៅមកដល់ហើយចេញពីព្រៃមកវើកវើកវើកដើរមករកម្ចាស់ស្គាល់ឈ្មោះស្គាល់សំឡេងម្ចាស់ហៅឈីពេជ្រអើយឡើងនិយាយជាមួយគេគេងើបសិតរោមសិតអីណាមិញអត់និយាយគេធ្វើដេកឥឡូវគេក្រោកសិតរោមតែសត្វទាំងអស់ស្រួលណាស់សត្វដែលនៅជាមួយម្ចាស់ចេះស្ដាប់ម្ចាស់ចេះស្ដាប់ភាសាមនុស្សនិយាយហ៎មើលស្អាតណាស់ក្រោមពន្លឺព្រះអាទិត្យពេលព្រឹកព្រលឹមមកប្រហែលម៉ោង7ជិះពេជ្រអើយនៅទៅណាហ៎ហ៎ផ្លោតចេះពុកខ្លួនពុតអីណាលពឹសអីលពឹសម្លឹងម្លឹងហាងជប់ឡើងមិនបានជាមិនដេកមិនពួនអាមិនជិះពេជ្រអាឃើញតែចាប់តែសត្វឆ្មាទាំងអស់អត់មានណាដេកជាមួយម្ចាស់ទេដឹងចាប់សត្វនៅខាងក្រោយផ្ទះរហូតត្រៀមចាប់សត្វរាល់ថ្ងៃអត់មានសម្រាកអីសោះកុំថាចិញ្ចឹមឆ្មាអត់ប្រយោជន៍ណាមានប្រយោជន៍ដែរចាប់សត្វហើយឆ្កែញ៉ាំមកគូនោះគេដេកយាមុខផ្ទះក្រោយផ្ទះហើយនេះគេអ្នកចាប់សត្វអ្នកប្រមាញ់តែជើងប្រមាញ់សត្វឆ្មាមានតែឆ្មាមេទេស្ដេចប្រមាញ់កូនពេជ្រ